សស្ដីព្រឹម្មិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត Haro Cela ក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាព្រឹម្មិតស្ដាប់ជាទីមេត្រីសូមស្វាគមន៍លោកអ្នកចូលមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតម្រូវកាបាយ៉ាងដែលយើងពិតជាត្រូវការព្រះគម្ពីរហ្វីលីបជំពូក4ខ19 ព្រះនៃខ្ញុំប្រោននឹងបំពេញគ្រប់ទាំងអស់ដែលអ្នករាល់គ្នាត្រូវការតាមភគសម្បត្តិនៃទ្រង់ដអដំក្នុងព្រះគ្រីស្ទយេស៊ូព្រះកំពី ფილი បជំពូក4ខ19ព្រៃម្នាក់ស្ដាប់ជាធីម៉ែទ្រីតើមានពេលប្រមាណដល់ដែលអ្នកបាននិយាយគ្នានេះការពិសបដាមុនដោយនិយាយថាខ្ញុំត្រូវការវាណាស់ខ្ញុំត្រូវការវាណាស់រីក៏ជាកូនអាយុ8ឆ្នាំរបស់អ្នកដែលបានជក់ចិត្តនឹងបរិជ្ជកម្មនៅលើកញ្ចក់ទ្រទោះហើយនិយាយថា បាទខ្ញុំត្រូវការវាណាស់ភ្លាមៗយើងគិតដល់ប័ណ្ណគម្ពីហ្វីលីបចម្ពោះ4ខ19ដែលនាំឲ្យព្រះជាម្ចាស់លុបចោលដំណើរការរបស់យើងជាមួយនឹងការប្រកួតប្រគងរបស់ទ្រង់ប៉ុន្តែតើអ្វីដែលបង្កើតជាដំណើរការមួយតើដំណើរការខុសគ្នាយ៉ាងដូចម្តេចពីការចង់បានតើយើងអាចប្រើព្រះបន្ទូលសន្យាអំពីការឆ្លើយតបពីអធិដ្ឋានចម្ពោះអ្វីដែលយើងគិតថាយើងត្រូវការនៅពេលណា តើព្រះជាម្ចាស់ទួតឃើញយ៉ាងដូចម្តេចអំពីដំណើរការរបស់យើងតើដំណើរការភាកចរានរបស់យើងខុសគ្នាយ៉ាងដូចម្តេចពីដំណើរការរបស់លោក Kalele Negusu ដែលជាកសិករគ្រួប្រុស័ត្រម្នាក់ក្នុងប្រទេស Ethiopia ពេលដែលជួបគ្រោះទរភិកគាត់ត្រូវបញ្ខំចិត្តលក់គោទាំងពីរក្បាលរបស់គាត់មកទិញម្ហូបអាហារដើម្បីរក្សាជីវិតប្រពន្ធនិងកូនទាំង6នាក់របស់គាត់ប៉ុន្តែពេលដែលគ្មានគោគាត់មិនអាចភ្ជួររាស់ដីបានឡើយ ចុងបញ្ចប់វាគ្មានសង្ឃឹមសម្រាប់ផលដំណាំឡើយពេលដែលគេសួរគាត់អំពីអ្វីដែលគាត់នឹងធ្វើនៅពេលដែលអាហារទាំងអស់នោះអស់ទៅគាត់បានអោនក្បាលចុះហើយនិយាយថាពេលកូនកូនរបស់ខ្ញុំយំដោយសារតែគេឃ្លានក្នុងនាមជាឪពុកម្នាក់ខ្ញុំពិបាកចិត្តខ្លាំងណាស់ប្រិយមិញស្ដាប់ចិត្តទីស្រឡាញ់ការស្គាល់ពីដំណើរការនៃភាពក្រីក្រនិងភាពស្រីឃ្លានគឺជារឿងមួយប៉ុន្តែការដែលចេះចាត់ចំណាត់ឋានៈអំពីអ្វី ដែលជិរឿយៗយើងគិតថាជាតម្រូវការដែលព្រះជាម្ចាស់មិនគួរមិនរំលងក្នុងការប្រទៀនព្រះពុពីស្ថានសួគ៌គឺជារឿងមួយទៀតប៉ុន្តែខាងក្រៅនេះគឺជាតម្រូវការពិតរបស់យើងគោលការណ៍ណែនាំទី1តម្រូវការខាងរូបកាយឬតម្រូវការខាងបរិឋានរួមមានอาหารជំរោគនិងសម្លីបំពែកប៉ុន្តែវិសាលភាពនៃតម្រូវការទាំងនេះមានភាពធំធេងណាស់គឺចាប់ពីភាពសាមញ្ញរហូតដល់ភាពហឺហាគ្រប់ទុញ្ញជាតិ ឬអង្គការមានជាវិជាតិច្រើនជាងសាច់ឬមហោបឆ្ងាញ់ឆ្ងាញ់ទៅទៀតហើយវាចំណាយទៅជាងពេលនិយាយដល់សំលីបំពែកមានមនុស្សតិចទួចណាស់ដែលមានចិត្តគំនិតដូចជាលោក John Wesley ដែលបានសរសេរថាសម្រាប់សំលីបំពែកខ្ញុំទិញខោអាវណាដែលប្រើបានយូរបំផុតហើយចិត្តទៅទៅខ្ញុំព្យាយាមទិញសំលីបំពែកដែលសមអញ្ញបំផុតតាមតែអាចធ្វើទៅបានតម្រូវការទី2គឺតម្រូវការខាងអារម្មណ៍មែនហើយ dambrouka teng ni che kdaei gombangol nei pra amachah robos yeung nei knong pre kumpit timothe ksay tei 2 chmpook 1 kho 7 lok paul mien prosah tha tbaot preah mon ban pratean aw yeung mien veanien da phai klay lai keu oy mien veanien dae mien amnat se kdaei srolanh ning kamnat nang theng veng ka pi sabada mun khnyom ban phiem chuoy da mot mneak dae kampong tae to yut chmuoy nang panha thleak tek chot nih che dambrouka muoy hai mien phnaik nei ka chechap dae trouka ka phsiebal មែនហើយយើងអាចអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ទាំងមានចិត្តជាជាច្បាស់បាននៅពេលដែលយើងមានតម្រូវការទាំងនេះទីបញ្ចប់គឺតម្រូវការទី3តម្រូវការខាងវិញ្ញាណដោយសារតែតម្រូវការខាងវិញ្ញាណនេះហើយបានជាព្រះយេស៊ូវគ្រីស្ទបានចាក់ចោលស្ថានសួគ៌ហើយប្រសូតមកនៅក្នុងភូមិ Bethlehem ជាច្រើនឆ្នាំមុនបອດគម្ពីរ ფილიਪ ជំពូក4ខ19ចែងថាព្រះជាម្ចាស់នឹងផ្គត់ផ្គង់គ្រប់តម្រូវការរបស់យើងប៉ុន្តែមានមនុស្សតិចតួចណាស់ ដែលយុលអំពីបប្រតិបត្តិនៃប័តកំពីនេះឬយុលពីបប្រតិបត្តិនៃប្រវត្តិសាស្ត្រក្រុងហ្វីលីបដែលស្ថិតនៅភៀកខាងជើងនៃប្រទេសក្រិចគឺជាតំបន់ភ្នំហើយការពីមុនវាធ្លាប់ជាមជ្ឈមណ្ឌលនៃអាជីវកម្មរ៉ៃមៀចុងបញ្ចប់រ៉ៃមៀក៏បានអស់ហើយភៀកចម្រុងចម្រើននៃទីក្រុងនោះក៏អស់ទៅតាមមាសទាំងនោះផងដែរលោកបានសរសេរទៅកាន់ក្រុមហ៊ុនដែលគ្មានមាសថាគឺជាព្រះជីមាចា มันແມ່ນជាមាសឡ ாய் ដែលនឹងផ្គត់ផ្គង់ d ํរូវការគ្រប់យ៉ាងរបស់អ្នកព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ព្រះបន្ទូលសន្យានៅតែជាការពិតនេះពេលសបថ្ងៃប៉ុន្តែព្រះបន្ទូលសន្យាទាំងនេះគឺសម្រាប់ d ํរូវការរបស់អ្នកតែប៉ុណ្ណោះមិនមែនសម្រាប់ការចង់បានឬសេចក្តីប៉ងប្រាថ្នារបស់អ្នកឡើយតើវានឹងមានអ្វីកើតឡើងនៅពេលដែលអ្នកកំណត់ d ํរូវការរបស់អ្នកឲ្យស្របតាមប្រតិបត្តិនៃព្រះគម្ពីរវានឹងមានកិច្ចការពីរដែលកើតឡើង ទី១វាខ្លាយជាមធ្យោបាយមួយដើម្បីផ្តល់ពរដល់មនុស្សជាច្រើនអ្នកដែលមានដំណើការពុតប្រកາດវានឹងធ្វើឲ្យអ្នកមានសេរីភាពព្រៀងៗពីចំណងនៃទ្រពសម្បត្តិជាជីវិតរស់នៅបែបសមាញ់ដែលរំដោះអ្នកឲ្យមានសេរីភាពពីសម្ភារៈនិយមទី២វានឹងខ្លាយជាមធ្យោបាយមួយដើម្បីផ្តល់ពរដល់មនុស្សជាច្រើនអ្នកដែលមានដំណើការដ៏ពិតប្រាកដនៅពេលដែលអ្នកជះរស់នៅជីវិតបែបសមាញ់នឹងជះផ្តល់ពរដល់មនុស្សជំនាញខ្លួន នោះអ្នកនឹងមានសេចក្តីអំណរក្នុងចិត្តនឹងផ្ដាល់ពោដល់ជីវិតខ្លួនឯងផងដែរសូមអគុណសូមព្រះប្រទៀនពោលោកអ្នកអាចអានបន្ថែមទៅក្នុងព្រះកម្ពីហ្វីលីបជំពូក4ពីខទី10ដល់ខទី19អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បងសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដែលគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org